ហ៊ានមើលឆ្វេងតាមមិនខ្លាអារម្មណ៍ហាក់ដូចបាយកាប់លោកនេះទីតូចជើងស្រស់ហាក់ដោយមិនចែកដៃទឹកស្រ័យខ្លាយឲ្យមកច្រើនទីសូមអរគុណអ្នកណាស់ក្រាបអត់អបមាដែលខ្លាបានមកហើយស្បាយនោះជាអ្នកដែលជាតែជាបិណ្ឌអាណិតដល់ខ្ញុំផងមិនបងតែម្ដងពូមិនសូវនយូរហើយតែនេះតែត្រូវពេញចិត្តសោកដែរយូរហើយដែលខ្លាចខ្ញុំមិនរកមានមិនមានមកមានហើយបានចិត្តស្មានអោព្រៃកោងកាខ្ញុំសែនពេញចិត្តជាពេលដែលជាថ្ងៃដែលតែឃើញទីនៅក្នុងលោកីដល់ណៃអាចខ្ញុំបានស្នេហ៍ជាចាំរៀនទូចិនដាមកអោចេះក៏យកខ្ញុំបងបងវិញចិត្តថាពេលវាស្មងពេលត្រូវទៅវិញនៅតែចរឡំតាមរងទើបចង់មើលវិញមិនខាន